ជឿថាកំឡុងពេលចូលឆ្នាំខ្មែរនេះគឺសម្បូរអ្នកលាបពណ៌សក់ច្រើនមែនតើហើយបញ្ហាអ្នកដែលគាត់លេងពណ៌សក់តែងតែជួបប្រទះមិនថាខ្ញុំមិនថាគេគឺសក់ឆាប់ហើពណ៌និយាយទៅកក់តែពីរបីដងសក់ហ្នឹងគឺប្រែទៅជាពណ៌ផ្សេងដែលមិនមែនជាពណ៌ដែលយើងចង់បានបើដល់នេះមានបញ្ហាបែបហ្នឹងបងនេះអាចប្រើជាមួយនឹង Lowland ពណ៌លឿងនេះបានខ្ញុំនិយាយមែនប្រើទៅគឺជួយឲ្យសក់របស់យើងគឺអត់ងាយហើពណ៌ទេហើយចំណុចពិសេសរបស់ Lowland Natural Hair Treatment ពណ៌លឿងមួយនេះគឺវាជួយចិញ្ចឹមថែរក្សាពណ៌សក់របស់យើងពីកាំរស្មី UV ទៀតអស់នេះសក់អត់ខុសទេណាគឺការពារពីកាំរស្មី UV ពីព្រះអាទិត្យហ្នឹងហើយកាត់បន្ថយការហើពណ៌សក់របស់យើងត្រឹមតែប៉ុណ្្នឹងទេណានៅក្នុង Lowland Natural Hair Treatment ពណ៌លឿងមួយនេះមានជាតិ biotin វីតាមីនជួយឲ្យសក់របស់យើងដុះវែងលឿនក្រាស់ទន់រលោងហើយរឹងមាំទៀតហើយរបៀបប្រើគឺងាយមែនតើក្រោយពីកក់សក់រួចគឺបងប្អូនគ្រាន់តែលាប hair treatment របស់យើងទៅលើសក់ឲ្យសព្វសរសៃសក់បន្ទាប់មកអបចោល3ទៅ5នាទីលាងទឹកចេញគឺជាការស្រេចហ្មងបន្ទាប់មកយើងប្រើជាមួយនឹង daily hair serum បន្តទៀតដើម្បីជួយឲ្យសក់របស់យើងហ្នឹងកាន់តែលក់ពណ៌សក់របស់យើងកាន់តែជាប់ពណ៌បានយូររាប់ serum ក៏មានតួនាទីដូចនឹង hair treatment ដែរគឺជួយឲ្យសក់របស់យើងការពារពីកាំរស្មី UV បានល្អនៅពេលដែលយើងចេញទៅក្រៅអីយើងចង់ឲ្យសក់របស់យើងការពារពីកាំរស្មី UV បងប្អូនអាចលាប serum មុននឹងចេញទៅក្រៅបាននិយាយទៅការពារសក់របស់យើងហើយជួយឲ្យពណ៌សក់របស់យើងជាប់បានយូរឲ្យលាស់លោងហើយក្លិនក៏អូបទៀត។